This is not a bowl. តោះងាត់ងាត់ងាត់ព្រោះចាប់បានបរៀនព្រោះនិយាយអត់ស្ទើរលឺផងបាទបើយើងអត់ស្ងាត់ទៀតគ្រូសេកអត់ក៏អត់ចាប់អត់បានតានេះនៅគ្រូ review តិចរបៀបបង្កើតញូកំផោហើយគ្លីកញូកំផោអានេះឈ្មោះណែរបស់យើងហើយកំហុំអីយើងដឹងអស់ហើយលោកគ្រូបរៀនហើយហើយប្រែប្រែយើងដាក់30ហើយនេះនេះទីដែលយើងចង់ប្រើប្រាស់ទៅលើអានឡាញរបស់យើងមានស្អីគួរសម្បានដាក់បីទៀតណាតាមនេះមិនកែមិនហូបដើម្បី add file យើងคลิกពីដងសម្រាប់យកវីដេអូណាមួយមកចានេះហាក់ដូចទូជាងដោយសារពិសេសវាទូជាងគឺតែមុនយើងរៀនដល់ class 2អញ្ចឹងថ្ងៃហ្នឹងយើងរៀនបន្តទៅលើខ្លួនស្ដាំធួរអញ្ចឹងក្នុងលោកអ្នកចោលគឺអេតវីដេអូវិញដើម្បីគូឧទាហរណ៍ដាក់ពុកខ្លួនស្ដាំធួរខ្លួនខ្លួនយើងស្គាល់ពាក្យខ្លួនកាត់ពូស្អាតទួរកាត់ពីថាកពីនឹងកពីជាងគូទាញគូទាញវីដេអូនេះចូលនៅក្នុងខំពូរបស់យើងជាងវីដេអូជាងអូបរិវាខំរៃភ្លីក transform ពីខំចឹងអាធួរខ្លួននេះយើងយល់ថាហើយពាក្យវាហើយការប្រើប្រាស់វាក៏វារបៀបដាក់ហើយវាគូ2អញ្ចឹងដើម្បីយើងប្រើប្រាស់វាយើងជើងលោកគ្រូចង់គូ2នេះគូ2ដើមឈើទៅដាក់នៅកន្លែងណាមួយអញ្ចឹងទៅឬក៏គូ2បពកទៅដាក់នៅចំណុចណាមួយផ្សេងទៀតអញ្ចឹងណាដោយវាជាចលនាវីដេអូអញ្ចឹងដើម្បីប្រើប្រាស់វាលោកគ្រូចុចទៅលើវាហើយលោកគ្រូចុចទៅលើ trackត្រែកតវីដេអូនឹងមួយមកចុចពីរដងហ្នឹងណាអញ្ចឹងយល់យល់ពីហេតុអីអានេះវាវីយោផ្សេងយូរដូចគ្នាតែវាសំពុះផ្សេងគ្នាហើយតែអាមួយជា composition ជា composition ហ្នឹងឧទាហរណ៍លោកគ្រូ add រូបភាពមកច្រើនអញ្ចឹងនៅសាវិនៅក្រោមកាត់ចេញអានេះគេហៅជា composition មានថាវាមែន composition វាផ្គុំចូលគ្នាទាំងអស់ណាកន្លែង video preview វាគឺ preview ទាំងអស់
តែសម្រាប់នេះគឺជា layer ដូច Photoshop ជាងគេចែក layer មួយមួយអញ្ចឹងណាហើយបើលោកគ្រូចង់ប្រើប្រាស់ចង់កែទៅលើ layer ណាមួយអញ្ចឹងលោកគ្រូចុចពីរដងមកវាចូល layer មួយមួយហ្នឹងនេះ layer ផុសរូបភាពហ្នឹងហើយនេះគឺជា composition រួមដែលយើងបង្ហាញទាំងអស់យល់ទេអញ្ចឹងខ្លាំងហ្នឹងអញ្ចឹងឥឡូវលោកគ្រូលោក track នេះចោលគូចូលតែទៅលើ track វីដេអូនេះដើម្បីយើងប្រើtool clone យើងគ្រូចុចពីរដងមកដើម្បីចូលក្នុង layer វាហើយវានឹងឃើញ tool clone នេះគឺដំបងមូលនេះគឺប្រសិនជាគ្រូចង់ឲ្យវាធំទូចគ្រូចុច control chop ហើយគ្រូចុច mouse អស់វាមកធំទូចធំទូចទៅ control ជាប់ហ្នឹងប្រាក់វាយើងចាំ copy ប៉ុណ្ណាហើយលោកគ្រូឧទាហរណ៍មួយលោកគ្រូ copy ដើមឈើនេះអញ្ចឹងណាដើមឈើនេះចាស់អញ្ចឹងនៅពេលដែលយើងចង់ប្រើប្រាស់ brush clone ហ្នឹងគឺជាប្រាស់ណាគេធួ clone អញ្ចឹងលោកគ្រូចុចអាឡៃជាប់ហើយយើងស្ទុំដូចក្នុង Photoshop ហ្នឹងស្ទុំកន្លែងហ្នឹងចំណុចណាហ្នឹងមកចុចអាឡៃជាប់មកចុចទៅលើចំណុចណាមួយដែលយើងចង់ស្ទុំមកដើម្បីយើងចង់គប់ចង់ clone មកចុចមកហើយយើងទៅហាត់ទៅលើកន្លែងណាមួយដែលយើងចង់ copy តណាលើ copy តហើយបបោកមួយទៀតវិញគូចង់ copy បបោកគូចុចអាឲ្យជាប់មកចុចទៅលើចំណុចបបោកមកហើយគូមកបបោកមកអានេះវាដាច់ដោយសារវា off frame ហ្នឹងគូ copy ពីត្រឹមនេះចុះអូខេអាហ្នឹងដល់ពេលលោកគ្រូទេទៅវាជឿជាចលនាបកកវិតាដូចគ្នាហ្នឹងវា copy នេះអានេះវាចេញអានេះវាជាវីដេអូបើសិនជា Photoshop វា copy បានតែរូបភាពទេធ្វើមួយហ្នឹងគឺវារបៀបហ្នឹងចានេះយើង view ទៅលើ layer ឥឡូវលោកគ្រូ view ទៅលើ composition ទាំងមូលមកលោកគ្រូចុចមក play បានអានឹងថាដល់ tool clone tool copy ហើយយើងអាចសរេរវាបាននៅលើ effect វានេះពេលយើងធ្វើវាហើយយើងអាចកែវាបាននៅក្នុង pen នេះ pen ហ្នឹងគឺអា clone tool ហ្នឹងតែម្ដងគឺដោយសារយើងប្រើពីរអាទី1យើង copy copy អាហ្នឹងហើយ copy ដើមឈើ copy ស្មៅលោកបិទថ្ងៃនេះគឺខ្ញុំបិទនេះតែឡើយនេះ clone ទី2នេះគឺ clone បបោកចឹងបើយើងចង់កែវាមាន option ច្រើននេះវាអាចមាន start មានអីដែលយើងអាចរេមកនេះហើយវាទូជាងមុនបន្តិចអង្គរវាច្បាស់ឬគូពីច្បាស់ពេកអត់ស្អាតទេដល់វាដាក់វាព្រើបន្តិចរោនវាស្បែកមកវា
channel នេះអត់មានប្រើព្រួរទេ OGB OGBA នេះបាទទេតែស្កាតិចចឹងទៅឡូឡូអានេះនេះតទៅនឹង position អានេះអឺ clone duration នេះ time shift នេះបានថាយើងចង់ copy ចំណុចវិនាទីទីប្រមាណមកដាក់លើហ្នឹងវិនាទីទី00ហ្នឹងចាប់ដាក់ដូចគ្នាមួយសិនយើងចង់អស់ពលាដើរមុនចាប់ដាក់ពី frame ទី14អញ្ចឹងដែលយើង copy ហ្នឹងគឺខុសគ្នាគឺអានេះនិងអានេះអត់ដូចគ្នាទេដោយសារនេះចំណុចនេះវាចាប់ដើមទីនាទីទី0ពីនាទីទី00តែ clone ដែលយើង copy នេះវាចាប់ដើមពី frame ទី14ហ្នឹងអញ្ចឹងវាត្រូវវាដើរខុសគ្នាមានតែប៉ុណ្្នឹងវាអត់ទៅពិបាកនឹងការប្រើប្រាស់ហ្នឹងដូចតែ Photoshop ចឹងបើណា Photoshop វាយើងអាច clone ជារូបភាពតែសម្រាប់ After Effects យើងអាច clone វាជាវីដេអូបានអូខេតន់អត់តន់នេះតន់តន់ឆើហ្នឹងហើយអត់ទៅពិបាកហ្នឹងអឺឥឡូវយើងចូលដល់ tool eraser eraser យើងដឹងហើយពាក្យអង់គ្លេស eraser បកប្រែមកខ្មែរវិញគឺលុបចឹងវាក៏ tool មួយដែលយើងស្រួលប្រើណាវាមិនទៅជាប្រមាថអមណាឥឡូវលោកគ្រូឧទាហរណ៍ឲ្យចានមួយគួរទីដាក់នៅក្នុងម៉ាក់បើនេះគួរដាក់នៅក្នុងតាមឡាញរបស់យើងព្រីខែកំផុសហ្នឹងយ៉ាទីមកដាក់ជាក៏បានឬក៏យើងទីញប់វាចូលក្នុងនេះហ្មងក៏បានវាលឿនជាងអញ្ចឹងដើម្បីយើងចង់មើលផ្ទៃខ្មៅហ្នឹងវាមានដីក្រៅឬក៏មិនមានយើងត្រូវចុចកន្លែងនេះទៅហ្នឹងហើយក្រែន Sparing Grid ហ្នឹងច្រំក្រែនទេបានថាផ្ទៃនេះគឺវាដាក់ background ល្អមានអី background ពាក់ទៅទៀតនេះអញ្ចឹងសម្រាប់ tool eraser នេះវាពាក់ព័ន្ធនឹងជាមួយ tool brush របស់យើងនេះឥឡូវយើងគូ brush មួយសិនអញ្ចឹងដើម្បីយើងធ្វើការទៅលើ layer នឹងបានយើងមិនត្រូវចុច2ដងទៅលើ layer ហ្នឹងទេតោះមកយើងចូល tool brush ហ្នឹងរាស្ទួរនោះលោកគ្រូបរៀនអន្តិមុនដែរថាវិញនៅពេលដែលលោកគ្រូទៅអានេះវាប្រែប្រួលរមិចឧទាហរណ៍មិនគ្រូដាក់នោមមកវាគូទៅវាអត់ស៊ីគ្នាជាមួយនឹងសាច់ផ្ទៃចានរបស់យើងនេះបន្តែលោកគ្រូបដូរដាក់ឧទាហរណ៍លោកគ្រូដាក់ color អញ្ចឹងហើយលោកកែ color តិចទៅដាក់ទៅជាពណ៌ខៀវ
ហើយពួកចង់បរិយឲ្យវាធំតិចបរិយធូលណាចុច control ជាប់មកឲ្យអស់ម៉ៅមកចុចម៉ៅទៅមកទៅមកវាបរិយធំទុយធំទុយឯងបើយើងមិនចាំបាច់ចូលកែប្រាស់វានៅនេះទេអញ្ចឹងយើងអាចបរិយបរួមស្រាច់ចិត្តយើងតាមនឹងមកអានោះគូចាប់ដើមគូអីស៊ីប្រាក់អីគូគូមកជន់ទៀតគូគូបៃតងទៀតមកអញ្ចឹងអឺឈួរប្រាក់នេះយើងប្រើជាមួយធូលអេរីសើនេះអេរីសើនឹងថាលុបអញ្ចឹងអាចលុបប្រាក់ចោលបានតែករណីលុបប្រាក់ហ្នឹងវាមាន option វានៅណេះតិចបើសិនយើងយក RGBA ហ្នឹងបែរថា RGB គឺរូបភាពរបស់យើងហ្នឹងហ្មងគឺ RGB ផង RGB ចាំថាការងារតាក់ទងទៅលើវីដេអូយើងប្រើ color RGB ប៉ុន្តែបើតាក់ទងនឹងការងារ printing យើងប្រើ color CMYK ហ្នឹងឯងចាំតាក់ទងនឹងវីដេអូយើងប្រើ RGB គឺអត់មាន CMYK អញ្ចឹង RGB នេះវាថែម A មួយទៀតហ្នឹង A នេះតំណាងឲ្យវា alpha គឺផ្ទៃដែលអត់មាន background ហ្នឹងគឺ RGB ឯងអីអត់គឺវា A គឺ alphaអញ្ចឹងលោកគ្រូមុនដំបូងលោកការគិតគេ we are eris eriser tool នឹងវាយើងប្រើសំខាន់ទៅលើ channel ហើយនឹងបរិយ eris នេះត្រាប់ duration នេះយើងយល់ទៅលើ tool ប្រាស់យើងមុនហ្នឹងគឺវាខុសប្លែកគ្នាមិនយើងយល់ហើយឥឡូវលោកគ្រូបានទៅលើតោ GB A និង RGB និង alphaឥឡូវនៅពេលដែលយើងលោកគ្រូចុចប្រាណហ្នឹងហើយលោកគ្រូកែជុំ channel វិញលោកគ្រូយក RGB A ចឹងលោកគ្រូកែពេលលោកគ្រូលុបបានន័យថាវាមិនខ្វល់គឺវាលុបទាំងអស់ដោយសារយើងយក RGB A RGB A មកថាវាទៅទាំងអស់ហ្មងគឺ color ទាំងអស់ទាំង RGB ទាំង A ទាំង alpha គឺវាលុបទាំងអស់គេលុបទាំងអស់លុបទៅ layer យើងទៀត layer មកថា layer យើងហ្នឹង layer ចាននេះហើយ paint របស់យើងនេះដែលយើងគូមិញហ្នឹងពេលយើងលុបគឺលុបទៅទាំងអស់លុបទាំងចានលុបទាំង paint របស់យើងដែលយើងគូយ៉ាងមកពេលដែលលោកគ្រូយក channel RGBA ហ្នឹងក៏ដែរតែលោកគ្រូបដូរតា paint only វិញមុនដល់លោកគ្រូគូលោកគ្រូយកពាក្យRGBA តែ Aris នេះយើងលោកគ្រូដាក់ layer and soft បានន័យថា layer and soft and pen ហ្នឹង layer soft and pen ហ្នឹងមិនថា layer របស់វាលុបអា pen គូតែយើងគូហ្នឹងវាលុបតែឥឡូវលោកគ្រូដាក់ pen only pen only បានន័យថាវាលុបតែយើងគូទេចានវានៅទាំងអស់ណែចឹងខុសប្លែកពីកន្លែងហ្នឹងចឹងសម្រាប់ last stroke only ហ្នឹង stroke មិនគ្រូគូ2ជាន់ទី1គ្រូគូបោះហ៊ីវទី2គ្រូគូបោះបៃតង
ចឹងនៅពេលដែលគ្រូយក option មួយហ្នឹងយើងលុបវាប៉ះតែបោបៃតងឯងបោខៀវអត់ប៉ះឯងហើយនឹងចានក៏វាអត់ប៉ះដែរឃើញទេគេពីលុបទូទូគ្រូគុកប៉ះមិនដល់ក៏វាអត់លុបដល់ចានដល់ផែនធួយើងអាទី1ដែរវាប៉ះតែទី2តែអាឡាស់អាឡាស់ផែនរបស់យើងហ្នឹងយល់ទេយល់ទេមិនស្គាល់អញ្ចឹងឥឡូវលោកយូ RGB ម្ដងអត់ជី GB ពេលដែលលោកគ្រូលោកលោកគ្រូលោកវាវាដំណើរទៅលើអ្នកផ្ទៃ background យើងក្រោយនេះពេលវាលុបចេញគឺវាបើយើងបដូរមកប្រហមវាលុបចេញវាទៅជាប្រហម RGBA ហើយចំពោះ alpha alpha នេះគឺគាត់ខ្វល់របស់ប៉ាស់ឯងដោយសារយើងយកទៅ RGB នេះ RGBA ហ្នឹងបើយើងមើលលោកគ្រូបដូរដាក់ canon D canon D លើគ្នាលោកគ្រូលុបតផែនហ្នឹងសម្រាប់ចានក៏វាអត់ប៉ះពាល់ជាមួយនឹងចានហ្នឹងព្រោះលោកគ្រូយកពាក្យ last stroke ក៏វាលុបប៉ះតែ stroke ចុងក្រោយគេដែរសម្រាប់ចាននេះនឹងអា stroke ទី1គឺវាអត់ប៉ះពាល់គុំ control set មិញហើយអស់វិញបាត់ហើយយើងរៀនបាន RGB A និង RGB តែបើយើងចង់លុប alpha អញ្ចឹងគាត់ថាពេលយើងលុប color RGB គឺវាអត់ប៉ះពណ៌ទេពួកគូពីលើមកគឺវាអត់ប៉ះពណ៌ទេនេះវាប៉ះពណ៌ទៅលើតែ alpha វាយល់យល់ពី color ទាំង3ទាំងអស់បាទនឹងហើយណា alpha វាប៉ះពណ៌ទៅ alpha background ដាច់នឹងតែម្ដងគឺវាប៉ះទៅលើ background ដាច់ទេទោះយើងលុបប៉ះចំ RGB ក៏វាអត់លុបដាច់ដែរដោយសារយើងយកទៅ alpha ហើយ alpha ហ្នឹងបើសិនជាលោកគ្រូយកទៅ pen ND គឺលុបតា pen សម្រាប់ចានគឺវាលុបអត់ដាច់ទេអីលុបស្អាតណាគេសួរលុបឡាស្ត្រូគូចឹងនេះលោកគ្រូលុបប៉ះតាឡាស្ត្រូទេបើសិនជាអាស្ត្រូទី1ហ្នឹងគឺប៉ះទូទៅប៉ះលុបប៉ះវាមិនដៅក៏វាអត់ដាច់ទេគឺនឹងសម្រាប់ឈួល Eraser នោះគឺវាមានតែប៉ុណ្្នឹងវាអត់មានអីពិបាកចាំទេអានឹង Eraser យើងដឹងថាអានឹងឈួលលុបហើយយើងគ្រាន់តែដឹងការប្រើប្រាស់វានៅចំណុចដំណាក់នៃគ្រូប្រាក់ហ្នឹងទៅ
យើងអាចធ្វើការបានអូខេអញ្ចឹងធួអេរីសឺហ្នឹងយើងយល់អស់ហើយណាລະບົບបន្តទៅធួមួយទៀតគឺធួហើយថាធួរូតូប្រាក់គឺអាហ្នឹងសម្រាប់កាត់ផ្ទៃ background ប៉ុន្តែវារូតូប្រាក់ហ្នឹងវាកាត់អត់ស្អាតដូចយើងថតផ្ទាំងបៃតងណាព្រោះយើងថតផ្ទាំងបៃតងយើងកាត់ក្នុងយើងកាត់ផ្ទាំងបៃតងចេញគឺ object វាឃើញស្អាតប៉ុន្តែរូតូប្រាក់នេះវាប្រើចំនួនក្នុងករណីចាំបាច់ម្ដងម្ដងដែលចាំលោកគ្រូបង្ហាញនឹងហើយគេបាំងផ្ទៃបៃតងតែធួនេះវាប្រើប្រាស់ក្នុងករណីចាំបាច់ខ្លះនេះគឺឧទាហរណ៍រូបភាពនេះមួយមានរូបភាពនេះជាវីដេអូហ្មងរូបភាពក្នុងវីដេអូនេះវាទូជាង composition យើងឥឡូវយើងប្រិចវាធំតិចឬក៏អលគ្រូចង់ឲ្យវីដេអូហ្នឹងវីដេអូមួយហ្នឹងវាទាញចូលក្នុង composition មួយដែលបំពេញវីដេអូហ្នឹងហ្មងអញ្ចឹងយើងមិនបាច់ចាំង right click គេយកពាក្យ new composition អីទេនិយាយច្រើនទេគឺយើងទាញវីដេអូហ្នឹងមកចូលទៅដាក់កន្លែងនេះហ្មងនេះកន្លែង new composition វិញហ្មងអញ្ចឹងមកថាធ្វើលោកគ្រូទាញដាក់ទៅគឺកំពុងមួយហ្នឹងគឺវាតម្រូវទៅតាមវីដេអូហ្នឹងយើងតែម្ដងបើតាមយើងសេរីអីច្រើនទេយល់ទេអូខេឲ្យលោកគ្រូទាញដាក់ចាំហ្មងដើម្បីស្រួលមានការនេះស្រួលអឺលោកគ្រូអេបក្រោមួយអេបក្រោមីតមួយដើម្បីពេលយើងកាត់ចេញទៅឲ្យវាឃើញបេក្រោមីតនៅពីក្រោយលោកគ្រូគោមឡោលោកគ្រូគូលោកគ្រូកាត់វីដេអូនេះចេញវីដេអូនេះលោកគ្រូកាត់ background ចេញទុករូបភាពមនុស្សអញ្ចឹងលោកគ្រូ add background មកសិនយក right click ទៅលើផ្ទាំងទាំងអស់នេះផ្ទាំងលៀបនេះហើយយកពាក្យ new ហើយយកពាក្យ solo ហើយគូដាក់ for តោចាប់អូខេចាប់ផ្ទាំងបន្តនេះគឺបាត់ពីលើវីដេអូយើងតែតែផ្ទាំងបន្តនេះវាបាត់ចិត្តនៅលើផ្ទាំងវីដេអូយើងតែតែវាធំជាងពីនៅលើអញ្ចឹងនៅពេលដែលគ្រូចង់ទាញវាមកក្រោមវិញទាញចេះមកឲ្យដាក់មកក្រោមប៉ុន្តែយើងប្រើ shortcut គឺចុច control ជាប់ហើយអាកន្លែងគៀបនេះអាកន្លែងគៀបចុច P នេះចុច P ហ្នឹងអានេះគេហៅគៀបហ្នឹងត្រូវហ្នឹងហើយហ្នឹងហើយគៀបហ្នឹងហ្នឹងយើងមិនចាំបាច់ទាញវាយកមកដាក់តែឲ្យវាឆ្ងាយវាយូរអញ្ចឹងគ្រូណែនាំប្រើ shortcut គឺ control ហ្នឹងគៀបចុះឡើងចុះឡើងមកគេឥឡូវអត់ឃើញផ្ទៃបៃតងចេញមកដោយថាយកអត់កាត់អញ្ចឹងលោកគ្រូចង់កាត់ដោយប្រើធូរូតូនេះគឺលោកគ្រូចិច្ចទៅលើ track វីដេអូនោះ2ដងមកដើម្បីធ្វើការទៅលើវាអញ្ចឹងមក
ហើយសម្រាប់ធួលធួលរូតូនោះវាមាន2របស់ចិត្តយូរគឺមានរូតូប្រាក់ធួលហើយនឹង refine edge tool អញ្ចឹងលោកគ្រូមកប្រាប់អាទី1មុនសិនអលឹងគ្រូចិត្តលោកគ្រូបាទចាំខ្ញុំរើដងខ្ញុំយ៉ាងបាទអញ្ចឹងពេលគ្រូចិត្តឲ្យធ្វើវាកាត់វាកាត់បានវាអាហ្នឹងវាវាអូតូវារត់ទៅកាត់អុបចេញស្វែងប្រវត្តិស្អាតអញ្ចឹងបងប៉ុន្តែវាអត់បានស្អាតទេអ្វីគេកាន់មកជាអាវឃើញមកអាវវានៅអត់តដាច់ប៉ុន្តែអាហ្នឹងបើសិនជា background នឹងសាច់អាវយើងវាហាក់ហែកគ្នាអញ្ចឹងវាច្រឡំវាវាអាចវាកាត់អត់ស្អាតណាអញ្ចឹងលោកគ្រូបន្ថែមទៀតគឺគ្រូចិត្តទៅលើវាតិចមកដើម្បីវាយ៉ាងដែរតែគេនឹងហួរសោសោហើយមកចិត្តហួរតិចឧទាហរណ៍ចិត្តហួរអញ្ចឹងនៅពេលដែលយើងចង់ចង់ដកវាវិញគឺចិត្តអើហើយចិត្តអើគឺវាដាក់ដកហើយហើយវាឃើញសញ្ញាបងប្អូនតិចអញ្ចឹងយើងគ្រូចិត្តខ្លាំងហ្នឹងមកគេដាច់ទៅវិញហ្នឹងណាចានេះវាយើងចង់បរិយរោធួលហ្នឹងដូចក្នុងធួលប្រាំងចាគឺជិះកន្ត្រូលជាប់មកអស់វាទៅមកទៅមកមកឃើញហ្នឹងគូដាក់នេះថែមតិចថែមសក់ហ្នឹងចេញសអញ្ចឹងវាមានធួលមួយទៀតហ្នឹងគឺធួលមួយទៀតហ្នឹងគឺ refine edge tool នេះអញ្ចឹងអា refine edge tool ហ្នឹងគឺវាហ្នឹងហើយឬក្នុង Photoshop ហ្នឹងគឺវាកាត់សក់ឲ្យវាស្អាតទៀតមានអាចវាជាមានទិសដៅមានអីចឹងណាអញ្ចឹងធួលយើងឥឡូវវាទូពេកអញ្ចឹងគ្រូចុច control ជាប់គ្រូហុកមកអូខេហើយនៅចាប់ដើមធួលហ្នឹងគឺវាប្រើស្របគ្នាក្នុងពេល6អញ្ចឹងគឺនៅពេលដែលយើងប្រើធួលនេះហើយយើងប្រើធួលនេះបន្តទៀតដើម្បីយើងសម្អាតវាស្អាតតិចប៉ុន្តែឥឡូវលោកគ្រូកំពាន់ប្រើធួលទី2លោកគ្រូប្រើធួលទី1សិនហើយលោកគ្រូសរេវាស្អាតតិចណានេះឡើយ option វានៅពេលដែលយើងចុចប្រើធួលហ្នឹងហើយវាមាន option វានៅក្នុង effect control នេះពេលយើងចុចប្រើវាហើយគឺវាមានតែពេជ្រមួយតាមម្ដងគឺវាមានដាក់ឈ្មោះថាតូតូប្រាក់នេះអញ្ចឹងគ្រូកែវាពិសេសគឺដាក់វា50បាទនេះនៅពេលដែលយើងចង់ដឹងថាវាកាត់ស្អាតឬនៅយើងនេះយើងចូលកន្លែងនេះមកយើងពិសោខ្មៅទាំងអស់អស់បានមកគឺវាស្អាតមានអានេះធួរនេះគឺវាមិនស្អាតដូចតែយើងកាត់ background green screen នេះណាគឺជាហើយអានេះវាគ្រាន់តែជា
វាអាចវាការងារបណ្ដោះអាសន្នណាមួយទៀតនេះហ្នឹងបាទអញ្ចឹងគូកែតិចដាក់នេះអាច30ហើយ C តិចអញ្ចឹងគូចូល full color វិញអូខេឥឡូវបន្ទាប់បានប្រប៉ុណ្ណឹងហើយលោកគ្រូចូលធួលទី2គឺធួល refine 8ចឹងវា refine អាកន្លែងសក់សក់នេះឲ្យវាកាត់ទីម៉ត់តិចចុះឥឡូវលោកគ្រូចុចបន្ថែមទៀតយើងដល់មកបាច់ control ទៀតអីគឺចុចអស់ពីលើបន្ថែមហ្មងវិញទៅកន្លែងទីយ៉ាងកន្លែងសគឺកន្លែងនៅវិទុកកន្លែងខ្មៅគឺកន្លែងកាត់ចេញអញ្ចឹងសវាមើលទៅសរសៃសក់រាងស្អាតតិចហ្នឹងឃើញទេបាទតែកន្លែងនេះសទាសវាដោយវាដោយនេះវាដោយអញ្ចឹងគ្រូបរិយោគរួមប្រាស់ឲ្យទូតិចមកហើយគ្រូដកចោលដកមិនគ្រូចិច្ចអើទៅឯងចិច្ចអើមកដកវាតិចមកអូខេប៉ុណ្ណេះវាស្អាតតែណែឡាញ់នេះក៏យើងជាប់ហ្នឹងឃើញហ៎សមកឃើញព្រៃចំហាយឃើញតិចឃើញតិចនៅគូចិច្ចអាលមកដកវាចេញអូខេអូខេអញ្ចឹងយើងបង្ហាញអាហ្វាអ៊ីស្អាតនេះគឺស្អាតគាត់បើដែរហ្នឹងហើយចឹងគូបង្ហាញ color full វិញហើយបន្ទាប់ពីយើងកែរួចរាល់ហើយប៉ុន្តែចំណាំគឺតែយើងកែគឺយើងត្រូវកែចំណុចចំណាំនេះយើងអត់អាចកែនៅលើពាក្យកណ្ដាលប្រែបានទេណាបាទយើងចាប់ដើមចំណុចទីវិទ្យាទី00តែម្ដងចឹងពេលយើងកែហើយយើងត្រូវចាំគេមកនេះវាចេញហើយ freeze នេះតែពេលយើងកែហើយយើងត្រូវ freeze វាដើម្បីកាត់វាអញ្ចឹងអូនថាអានេះអាឡៃកង់កង់នេះយើងត្រូវទាញវាឲ្យអស់មកដើម្បីឲ្យវា render ឲ្យផុសហ្មងអត់ត្រេកហ្នឹងនឹងអស់ហ្មងបើមិនយើងយកប៉ុណ្ណេះបានថាវាកាត់ background បានតែពាក់កណ្ដាល frame ប៉ុតែកណ្ដាល click របស់យើងហ្នឹងអញ្ចឹង click ក្រោយវានៅសល់ background ដដែលអញ្ចឹងយើងត្រូវអស់អាហ្នឹងឲ្យវាទៅដល់ចុងចប់មកហើយយើងចាប់ដើម freeze វាហ្នឹងលោកគ្រូចាប់ដើម freeze
យល់ថាអត់អត់អីដែរអីចឹងទឹកហ្នឹងពូដាក់ហុំវើមួយចឹងពូលោកជាមីធឺងមីធឺងគួរឲ្យបន្ទុកពេញ40ហើយម៉ៃណលគួរឲ្យ60បាទតែក្នុងមីធឺងហ្នឹង40ហ្នឹងលោកគ្រូឲ្យទៅលើអាថេនដិនគួរឲ្យ10ឲ្យបាន10ហុំវើគួរឲ្យបាន10ហើយមីធឺងដែលយើងប្រឡងហ្នឹង20អញ្ចឹងបើសិនជាអូនណាមកអាថេនដិនបានល្អអញ្ចឹងវាបាន10ពិន្ទុហើយអញ្ចឹងហូមវើគ្រូដាក់ឲ្យទៀតធ្វើបានល្អទៀត10ពិន្ទុទៀតវាជាប់បាត់ហើយតែយើងមកប្រឡងធ្វើបានខ្លះខ្លះឬក៏បានពេញល្អទៀតពិន្ទុយើងកាប់ហើយឥឡូវយើងព្រៃស្រីហើយអញ្ចឹងយើងចូលយើងចូលមែនកំពុងយើងវិញមកវាកាត់នេះវាកាត់បានស្អាតគួរសមដែរវាមិនស្អាតណាស់ណាវាស្អាតគួរសមនេះផ្ទៃផ្ទៃពេលក្រោយរបស់យើងឥឡូវលោកគ្រូដាក់ប្រូវាដាក់ដាក់ទៅហ្នឹងយល់តាមទៅទីនោះឯងហ្នឹងហើយវាឈប់ហើយបាក់ហើយហើយរេនដឺនឹងហាប់ព្រីរេនដឺវានៅក្នុង After Effects វាអត់អាចចិត្តទៅ Play ដូច Premiere នេះវាត្រូវការរេនដឺព្រោះវាការ Effect ច្រើនតែវាការទេនេះអតែពេជ្រគឺជំនាញវាគឺធ្វើអាពេជ្រកំពុះសរកំពុះ background កំពុះអីអានេះគឺអាចបណ្ដាលឲ្យវាកាត់រឿងគឺវាអត់ជំនាញទេវាមានជំនាញនេះផ្សេងគ្នាអត់ primer ធ្វើចេះក៏អត់កើតដែរពីមកចេះស្អីតែពីបាននេះឃើញឃើញកាត់លោកាត់ទៅគឺមានតែល្អវាមិនល្អណាស់ណាដូចទៀងកាត់ background ពណ៌បៃតងហ្នឹងបើទៅនឹងតាតាពេលគូគិតតែនឹងនេះជាគុណប្រយោជន៍នៃធួលគេហៅធួលរ៉ូតូហ្នឹងរ៉ូតូហ្នឹងហើយឥឡូវលោកគ្រូដក background នេះចេញគ្រូអាចដាក់ background ផ្សេងនិយាយអាចដូរ background បានតែពេលនេះគឺអាចដូរបានណាគេវិញនៅកែបទីយើងដាក់ background ខ្មៅយើងអាចអានេះបើវាធ្វើការងារទៅលើវាគេអាចកាត់ background អញ្ចឹងគេដាក់ background ផ្សេងវាមិនសូវជាស្អាតទេពីច្រើនគេយក
វាទៅកែពណ៌ដូចជាចង់កែពណ៌តែទៅលើតួអញ្ចឹងណាចង់ហៅកែពណ៌ទៅជាកែពណ៌ផ្សេង background ផ្សេងអញ្ចឹងអាហ្នឹងគេប្រើ tool នៅប៉ុន្តែបើឲ្យកាត់ background យកមកស្អាតដូចគេកាត់ green screen ហ្នឹងគឺអត់វាអត់ស្អាតដូចគេហ្នឹងឥឡូវបងដាក់track ហ្នឹង2ជាន់អា1អត់ប្រើយកប្រើ quick roto ហ្នឹងទេអាទី2យើងប្រើ quick roto ហ្នឹងហើយអាទី1គូអាចកែកម្រិតវាទៅជាអាចបកខ្មៅអញ្ចឹងណាវាអាចជាអាចអញ្ចឹងវាអាចកែវាកែកម្រិតអញ្ចឹងវាស្អាតតិចបើយើងទៅ background set គឺវាមើលទៅឃើញស្នាមទៅយើងតែកតៅខ្មោចបាទអញ្ចឹងថាខ្លួនថាអីឃើញដល់នេះពេលគ្រូកែទៅលើ track track ក្រោមវាអត់មានប៉ះពាល់អីគឺវាស្អាតតែម្ដងហើយសម្រាប់ទូនេះគឺវា track ផ្សេងអឺបើសិនជា sport ខ្លីខ្លីបើគេធ្វើ sport វិញតាម sport វាមិនលើសពី1នាទីហើយពីច្រើនតាមស្តង់ដារគឺ30វិនាទីអញ្ចឹងគេកែនៅក្នុង app Twitch វិញព្រោះវាមាន track តិចឯងវាមិនសូវជាប្រមាណកែប៉ុន្តែបើសិនជាយើងធ្វើរឿងធ្វើរឿងភាគចូលដល់1ម៉ោងឬក៏45នាទីហើយគេកែក្នុង Premiere វាស្រួល render ជាវាមានជំនាញរៀងខ្លួនអញ្ចឹងហើយ Premiere ក៏វាមិនវាមានជំនាញខាងមិចភ្លេងដែរអញ្ចឹងពិបាកពិបាកមិចភ្លេងវាស្បាវាកែបាទគេហៅពិបាកខ្ញុំអញ្ចឹងវាកែវាជំនាញមិចភ្លេងវាមិចភ្លេងស្រួលហ្នឹងហ៎តែបើឲ្យវាជំនាញធ្វើតែភ្លេចធ្វើអីចេះយូរគេអត់ជំនាញវិញអញ្ចឹងកម្មវិធីមួយមួយវាមានជំនាញរៀងខ្លួនប៉ុន្តែអត់ទៅវិញគឺវាល្អជាងគេចង់ជួយហ្នឹងអូខេសេអស់ណាស់ទៀតវិញអាចកន្លែងអសកន្លែងនេះបានអញ្ចឹងណាហើយអសសម្រាប់គាត់ខ្មែរយើងវាយនៅក្នុងអត្តវិជ្ជាញ៉ឹងណាដល់យើងវាយនៅក្នុង Photoshop ហើយយើងកូពីវាដាក់ពីលើនៅលើគូបាត់ Photoshop មកហ្នឹងអានេះតាមលម្អចាំបត់នេះបត់បត់ចេញហើយបត់អត់ទូបត់អត់ទូបត់ពីទូលោកគ្រូផេត original សោះពីទូនេះបត់ត្រូវគ្នាវិញមកទេបត់ចាំគ្នាមកជើចាំចាំចូលដល់អូខេជាមកតែមើលក្រុមសិស្សអស់វាសិនជាមានក្រុមតតបាល់នេះហៅគ្រូកលេងមកគ្រូចង់លេងបាល់នេះមានអ្នកលេងបាល់បាល់បាល់តគ្រូលេងបាល់តអូនេះឡើងឆានដល់បាល់ទៀតចាំបាល់ទៀត
ឲ្យលោកគ្រូថាមកនេះយើងគ្រូបង្កើតអឺនេះការបង្កើតបង្កើតនឹងថាបានតែបាត់ទីបច្ចុប្បន្នហ្នឹងឯងតាមបានចុះមកបងនឹងពិសាថាសោនេះសាក់ដោសាយខាងមកមកឲ្យតែមកដល់ហ្នឹងឥឡូវអសរលោកគ្រូព្រះនឹងទឹកមុននឹងរបៀបធ្វើពេជ្រអសរតែនេះឥឡូវលោកគ្រូដាក់ពេជ្រអសរមួយសិនយកពេជ្រ entry set នេះតែយើងចូលពី animation មានចាំគាត់ទេហើយយកពេជ្រទៅអីនេះឲ្យពេលវាមកកណ្ដោនេះតែមានស្រាប់ស្រាប់ទេយើងលើគូគេតាមមកអត់បាននេះវារត់ចូលដែរអានេះអានេះវាអត់ទាន់វាអត់ទាន់ចប់ទេវាអត់ frame អញ្ចឹងយើងទៅទាញយកទៅទាញពី frame ហ្នឹងវាមកចិត្តវិញណាអានេះកណីអានេះពី frame ចាប់ដើមហើយពី frame វាបញ្ចប់ទៅយកឃើញវាទៀតអស់ហ៎ចឹងឥឡូវដើម្បីយើងយើងពលៀតលៀននីតិវិញយើងពលៀតនីតិវិញយើងវិញយើងចូលតានេះកំពុងសិននេះមានឈ្មោះរតោប្រាសគិតធូចឹងលោកគ្រូចូលកន្លែងប្រជិតវិញយករតោប្រាសគិតធូនេះលោកគ្រូយកផ្នែកនេះយកពាក្យកំពុងសិនសិទ្ធិដើម្បីយើងកែវានីតិវាពលៀតឡើងវិញណា right click យកពាក្យហ្នឹងហើយលោកគ្រូកែវាឲ្យដាក់ទៅជាដាក់មកវិមកពីវិមកវិញមកអញ្ចឹងនេះលោកគ្រូឃើញនៅខាងលោកគ្រូថែមវាឲ្យឡើងដល់2វិនាទី21 frame ចឹងលោកគ្រូទីមានរៀងពាក្យទីមកដើម្បីវាទៅអស់ឃើញឥឡូវធួនឹងមានបងណាឆ្ងល់អត់ឆ្ងល់ទេចេះអស់ហើយចឹងណាមកមកយល់ទេយ៉ាងណាមកមកយល់ចាំមើលវីដេអូលោកគ្រូបន្ថែមទៀតណាតែកុំឲ្យតែគប់ពីលោកគ្រូហើយទុកចោលមើលអត់ចេះចាធ្វើឈើធ្វើតែមិនកាត់ទៅក្រៅចឹងខ្ញុំអឺឃើញវីដេអូចូលមនុស្សវិញណាឃើញវីដេអូចូលមនុស្សវិញណាពីវីដេអូចូលម្នាក់វិញបាទអាហ្នឹងវាក្នុង Premiere យើងហៅ track យើងយកអាពេជ្រ track មេធីប៉ុន្តែអានេះឈប់លោកគ្រូអាហ្នឹងព្រោះពេជ្រ track មេធីណាវាមិនហិចមកយើងដឹកក្រាខ្ញុំអាវីដេអូដាក់ជុំទៅវិញយកវីដេអូផ្សេងដាក់អូខេវីដេអូជុំនេះយកយកតែវីដេអូឥឡូវបងជួយគ្នាយកយកតែចាយតែទៅអត់ទេអត់ទេគាត់អូនចង់និយាយថាន
េះរូបរាងវីដេអូនេះយើងអេរូបរាងមនុស្សនេះយើងដាក់ជាវីដេអូថាក្នុងវិញយល់ដាក់អូហ្នឹងហើយនេះចំនួនបានល្អតែចាំលោកគ្រូប្រាប់មកថាវាជ្រៅតិចឥឡូវយើងកាត់មិនប៉ុណ្ណឹងណាតែបានជារូបរាងមនុស្សហើយចឹងលោកគ្រូអេត background មួយសិនដើម្បីឲ្យរូបភាពមនុស្សហ្នឹងឆ្លុះចូលក្នុងវីដេអូហ្មងតែនេះក្រៅមេរៀនតិចណាពីណាគេតាមអត់តនេះតាមហ្នឹងទៅណាឥឡូវគ្រូដាក់អាចដាក់ដាក់ទៅតាមហ្នឹងដាក់មកវីដេអូណាអូខេអញ្ចឹងដើម្បីចង់ឲ្យរូបភាពនេះវាឆ្លុះវាទៅជាវីដេអូនេះវិញរូបរាងមនុស្សនេះហ่ะអញ្ចឹងលោកគ្រូ right ចូលក្នុងណាំនេះមកហើយលោកគ្រូចូលនេះយើង select ឬ track មួយណាដែលយើងចង់ឲ្យឆ្លុះហ្នឹងឈ្មោះថា Roto Graphic 2 Roto Graphic 2ឃើញទេពេលគូដែរហ្នឹងចង់មែនទៅហ៎បាទវិញហ្នឹងហើយចឹងអាហ្នឹងមានអាចមិនចាំបាច់តាវីដេអូទេតាគឺបីតាអសរយើងអាចធ្វើបានដែរចង់ឲ្យអសររូបរាងអសរតែវាឆ្លុះជារូបភាពចែកជាវីដេអូចែកចឹងបានតិចគ្នាចឹងតែដូចលោកគ្រូចឹងណាឥឡូវលោកគ្រូឧទាហរណ៍តែនេះយើងណាស់ដូច Photoshop ហ្នឹងវាទៅ Photoshop ហ្នឹងអាតិចមួយអញ្ចឹងអាកន្លែងវីដេអូនេះលោកគ្រូបដូរណាស់ដែរណាអូនេះដាក់អាហ្វាវាដាក់អាហ្វាវាទៅលើតិចវិញនេះបើសិនជាយើងចង់ឲ្យឆ្លុះជាមួយនឹងអសរវិញយើងចូលកន្លែងហ្នឹងដែរតែយើងត្រូវមើលយើងពាក្យតែនេះអសរហ្នឹងអញ្ចឹងគូតាក់ background មកវិញគូចង់ឲ្យតិចនៅពីលើវិញអញ្ចឹងអត់ទេដោយសារយើងដាក់នេះហ្នឹងវាអាចរីកបានវាអាចពូជរំធាយកណាវាទេអានេះគឺវានៅតដាលអញ្ចឹងអូ
តែឡើយសម្រាប់ធួធួម៉ូតូហ្នឹងលោកអូអបញ្ចប់ចំណឹងទៅគិតដល់បងបងយល់អស់ហើយណាអូខេយល់អស់យល់អស់ហើយណាយល់ឡងផងយល់ទៅខាងនេះអឺហើយហូបលោកគ្រូតែឲ្យធ្វើរបៀបហ្នឹងចិត្តហ្នឹងដាក់យកបន្ទុកបាទគ្រូគាត់ធ្វើក្នុងធ្វើទៅហើយអានេះមិញតាមមេរៀនលោកគ្រូអូខេមេរៀនទៅហូបក្រមរៀនរួចកាត់តានេះតែបើអាចធ្វើអានេះវិញគ្រូបានបន្ទុកកាន់តែច្រើនលោកគ្រូសេវទៅមួយថាអញ្ចឹងគេមិនត្រឹមតែសំមតហូនតែលោកមកពីមកយកបានទៅវិញនេះហើយតែហើយ